ខ្ញុំខ្លោចចិត្តតែខ្ញុំចូលមកដំបូងជំហានដំបូងខ្ញុំឃើញខ្ញុំថាអត់ត្រាំនឹងនិយាយមិនបានអំពីបញ្ហាសម្រាមឥឡូវបងប្អូនមើលបន្តិចឡើងមកយកមកបានប៉ុន្តែចុះទៅវិញយកមិនបានអញ្ចឹងបានខ្ញុំនិយាយពីវគ្គមុនថារឿងមនុស្សអន់ជាងសម្រាមដោយសារវាអញ្ចឹងបាទមនុស្សអន់ជាងសម្រាមគឺដោយសារអញ្ចឹងឥឡូវមកកណ្ដាលបន្តិចបងប្អូនមើលសម្រាមនេះតាមកពិតកន្លែងនេះគឺកន្លែងល្អកន្លែងដែលភ្ញៀវទេសចរជាតិនិងអន្តរជាតិអាចអង្គុយជជែកកម្សាន្តបានយ៉ាងរមណីយបំផុតតែឥឡូវបងប្អូនមើលយើងមិនដឹងថាជាកុលបុត្រខ្មែរឬក៏ជាអ្នកណាអ្នកណាទេប៉ុន្តែការចោលសម្រាមទាំងអស់នេះវាហាក់បំផ្លាញខ្លួនឯងអញ្ចឹងតែពេលខ្លះមិនអោយខ្ញុំនិយាយយ៉ាងម៉េចបងប្អូនទោះបីមិនបានឃើញផ្ទាល់ភ្នែកប៉ុន្តែឃើញសម្ណាឥឡូវបងប្អូនមើលការសម្ណល់នេះគ្មានអ្នកណាក្រៅពីភ្ញៀវទេសចរយើងទេមិនដឹងថាខ្មែរមិនដឹងថាបរទេសទេប៉ុន្តែគុណតម្លៃនៃការចោលសម្រាមនឹងវាអត់មានសរបញ្ជាក់នឹងឆ្លោះបញ្ចាំងពីសេចក្តីថ្លៃថ្នូររបស់អ្នកចោលនឹងថាអត់មានមារយាទអញ្ចឹងគេអ្នកដែលមកលេងគេអ្នកដែលមកទស្សនាគ្រាន់តែឃើញរូបភាពហ្នឹងគេឆ្អែតចិត្តបងប្អូនជនរួមជាតិកំពុងតាមដានដៃខ្មែរ TV ជាទីស្នេហាជាថ្មីម្ដងទៀតនៅក្នុងវគ្គនេះខ្ញុំបាទសូមណំអរំបងប្អូនជនរួមជាតិយើងមកស្កល់ដំណាក់ស្លាខ្មៅបាទកុំថាឡើយបងប្អូនជនរួមជាតិសូមបីតែខ្ញុំពេលខ្លះក៏អត់ដឹងអំពីទស្សនីយសិសូនៃដំណាក់ស្លាខ្មៅនេះជាអ្វីដែរដំណាក់ស្លាខ្មៅត្រូវបានកសាងឡើងពីថ្មបាយអហើយនឹងបិទឈើស្លាខ្មៅនៅក្នុងឆ្នាំ1936សម្រាប់ជាព្រះរាជដំណាក់សម្រាប់លំហែរបស់ព្រះបរមរតនកោដ្ឋព្រះបាទនរោត្តមសីហនុណាបងប្អូននេះនៅក្នុងសម័យសង្គមរាស្ត្រនិយមនឹងតំណាងទឹកតាងឥឡូវនេះយើងចូលទៅមើលកន្លែងបរិបរមរាននៃសាលាសំណាក់សម្រាប់លំហែកាយរបស់ព្រះបរមរតនកោដ្ឋព្រះបាទនរោត្តមសីហនុទាំងអស់គ្នាឥឡូវសូមមកតាមខ្ញុំបាទនេះបងប្អូននេះមួយហើយយើងចូលទៅខាងក្នុងនោះមួយទៀតបាទដោយសារទីនេះគឺជាកន្លែងបរិបរមរានអញ្ចឹងបងប្អូនជារួមជាតិអ្វីដែលខ្ញុំខ្លោចចិត្តដែលខ្ញុំចូលមកដំបូងជំហានដំបូងខ្ញុំឃើញខ្ញុំថាអត់ត្រាំនឹងនិយាយមិនបានអំពីបញ្ហាសម្រាមឥឡូវបងប្អូនមើលបន្តិចឡើងមកយកមកបានប៉ុន្តែចុះទៅវិញយកមិនបានអញ្ចឹងបានខ្ញុំនិយាយពីវគ្គមុនថារឿងមនុស្សអន់ជាងសម្រាមដោយសារវាអញ្ចឹងបាទមនុស្សអន់ជាងសម្រាមគឺដោយសារអញ្ចឹងឥឡូវមកកណ្ដាលបន្តិចបងប្អូនមើលសម្រាមនេះតាមកពិតកន្លែងនេះគឺកន្លែងល្អកន្លែងដែលភ្ញៀវទេសចរជាតិនិងអន្តរជាតិអាចអង្គុយជជែកកម្សាន្តបានយ៉ាងរមណីយបំផុតតែឥឡូវបងប្អូនមើលយើងមិនដឹងថាជាកុលបុត្រខ្មែរឬក៏ជាអ្នកណាអ្នកណាទេប៉ុន្តែការចោលសម្រាមទាំងអស់នេះវាហាក់បំផ្លាញខ្លួនឯងអញ្ចឹងតែពេលខ្លះមិនអោយខ្ញុំនិយាយយ៉ាងម៉េចបងប្អូនទោះបីមិនបានឃើញផ្ទាល់ភ្នែកប៉ុន្តែឃើញសម្ណាឥឡូវបងប្អូនមើលការសម្ណល់នេះគ្មានអ្នកណាក្រៅពីភ្ញៀវទេសចរយើងទេមិនដឹងថាខ្មែរមិនដឹងថាបរទេសទេប៉ុន្តែគុណតម្លៃនៃការចោលសម្រាមនឹងវាអត់មានសរបញ្ជាក់នឹងឆ្លោះបញ្ចាំងពីសេចក្តីថ្លៃថ្នូររបស់អ្នកចោលនឹងថាអត់មានមារយាទអញ្ចឹងគេអ្នកដែលមកលេងគេអ្នកដែលមកទស្សនាគ្រាន់តែឃើញរូបភាពហ្នឹងគេឆ្អែតចិត្តណាគេឆ្អែតចិត្តបងប្អូនជួយរួមជាតិឥឡូវគ្រាន់តែចូលមិនតាន់ដល់កន្លែងដែលយើងត្រូវមើលអតីតសាលាសំណាក់ដ៏ពិសេសពិសាលនឹងផងឥឡូវមើលអានឹងសិនបងប្អូនយើង
សម្រាមចាំនិយាយតាមក្រោយខ្ញុំនឹងថតផ្តិតយករូបភាពនឹងជាថ្មីម្ដងទៀតហើយយើងនឹងធ្វើបទបរិយាយនៅពេលក្រោយជាទិលហីកដើម្បីឲ្យបងប្អូនយើងមានកំណែតម្រង់ខ្ញុំឃើញបងបងប្រជាការពារខាងក្រោមគាត់បានឲ្យដំណឹងមកគាត់ឲ្យបងប្អូនខ្មែរយើងចេះស្រឡាញ់ធម្មជាតិនឹងឥឡូវមកឃើញចែកចិត្តមែនបាទបងប្អូនឥឡូវនេះយើងទស្សនារូបភាពនៃកន្លែងគួរចាប់អារម្មណ៍សាលាដំណាក់មួយលំហែកាយរបស់ព្រះមហាក្សត្រព្រះបរមរតនកោដ្ឋកាលពីសម័យនោះបងប្អូនមើលយើងមើលគាត់ថារូបភាពចាស់ចាស់ទៅណាបងប្អូនកន្លែងនេះបើសិនជាអភិរក្សតែបន្តិចអស់សម្រាមក៏ក្រិចតែបន្តិចជាជាតិនិងអន្តរជាតិលោកក៏អញ្ជើញមកច្រើនដែរបាទតែខ្ញុំសង្វេកនិងសោកស្ដាយជាពន់ពេកណាបងប្អូនមើលចុះអាណាធិបតេយ្យពេកចោលសម្រាមគ្មានរបៀបគ្មានអភិរក្សឥឡូវបងប្អូនមកមើលរូបភាពចាស់ចាស់សិនបាទមកមើលសិនបងអាស្អីទៅជាស្អីខ្លះទេបងប្អូនអញ្ចឹងមកខ្ញុំចង់ថតបរិហារនេះដល់ពេលអញ្ចឹងខ្ញុំខ្មាស់គេប៉ុន្តែវាជាកន្លែងសំខាន់ដែលខ្ញុំត្រូវនិយាយដែរបាទដែលខ្ញុំត្រូវនិយាយដែរអានេះកន្លែងគេកែគេឆ្នៃធ្វើដើម្បីតាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិបើដល់ដល់ហើយគូកវេមកវាមទេសភាពមើលទៅចម្រាក់ជើងភ្នំចម្រើនងាបបន្តិចនេះបងប្អូនមើលស្អាតទៅណាតាមប្រឡោះប្រអួចចម្រឹងនឹងទៅជាមើលតាក់ទាញខ្លាំងតលមែនទេប៉ុន្តែដោយឡែកហេតុអីបងប្អូនប្រជាប្រដ្ឋខ្មែរប្រុសស្រីយើងមកចំនួនអត់ចោលវិជាណាសត្វតូចសត្វអីធំអីហ្នឹងស្រ័យជុំទៅអឹងអឹងកងសិតទៅជាធម្មជាតិដ៏មហស្ចារ្យហេតុអីក៏មិនរក្សាភាពស្អាតមកគាត់និយាយកន្លែងនេះក៏ចាស់បរិបរមបារាននៅនឹងដំណាក់ស្លាខ្មៅឥឡូវយើងទៅឲ្យដល់កោដៅតែម្ដងបាទកន្លែងនេះថតច្រើនអត់កើតដោយសារអីបងប្អូនសម្រាមច្រើនពេកកង្វះអនាម័យទៅច្រើនពន់ពេកហួសពីថ្លៃណាបងប្អូនហាទៅវាស្លាក់ជែកទៅវាស្លែងឥឡូវបងប្អូនមកជាមួយខ្ញុំយើងធ្វើដំណើរទៅមុខបន្តទៀតនៅខាងមុខនោះគឺដំណាក់ស្លាធំហើយបាទកន្លែងដ៏បូរាណណាកន្លែងដ៏គួរឲ្យចាប់អារម្មណ៍សម្រាប់ភ្ញៀវទេសចរជាតិនិងអន្តរជាតិលោកមកកំសាន្តមិនចេះចិនណាយប៉ុន្តែកុំកលេចដាក់ភ្នែកមើលមកខាងផ្ទៃខាងក្រោមវាឆ្អែតហ្មងនិយាយអត់រួចមកខ្ញុំហួសចិត្តមកដល់ពេលអញ្ចឹងទៅយើងចេះមានអារម្មណ៍មួយខ្លោចចិត្តថាណាជិះអំផ្លាញខ្លួនឯងគឺបងប្អូនវិជាប្រដ្ឋខ្មែរនេះឯងមកចំនួនតូចហ្នឹងការអញ្ជើញមកផ្ទះសំណាកំសាន្តហើយបើបាយជាចោលសម្រាមនោះវាអត់ត្រូវបើធុងសម្រាមគេមានបើអត់មានធុងសម្រាមមិនដេចម្ដាក៏បងប្អូនគួរណាតែខ្ជាប់វិជ្ជយកទៅវិញកាន់មកទម្ងន់រាប់គីឡូបានដល់ឡើយញ៉ាំអស់សល់តែសម្បកច្រកថងដាក់ទៅវិញកើតវាគួរឲ្យខ្មាស់គេហ៎បងប្អូនបាទឥឡូវយើងផ្អាករឿងនឹងបន្តិចយើងបន្តដំណើរទៅមុខដើម្បីទៅដំណាក់ស្លាធំណាដំណាក់ស្លាខ្មៅដែលជាដំណាក់ឡាយលំហែប្រកាយព្រះបរមរតនកោដ្ឋព្រះបាទនរោត្តមសីហមុនី
បាទសំទោសព្រះបាទនរោត្តមសីហនុដែលព្រះអង្គសោយទីមង្គតទៅយើងគាត់មកមើលតាកតាងសបញ្ជាក់ឆ្លោះបញ្ចាំងខ្លះខ្លះស្អាតបងប្អូនគាត់តែឃើញដើរចូលទៅយើងមានអារម្មណ៍សប្បាយរីករាយត្រេកត្រអាលនឹងទេសភាពដល់ជាពលិកនៅខាងនោះគឺជ្រោះជ្រងចលងដងអូជ្រៅប៉ុន្តែចៃដន្យពពកខ្មៅបាំងបិទទៅបងប្អូននោះយើងមើលអត់ឃើញទេពពកអាប់ល្ងឹតឆេះណាបងប្អូនមើលអត់ឃើញទេបាទចិត្តដល់ហើយបងប្អូននៅបន្តិចទៀតសូសំលេងសត្វយំខ្ញៀវខ្ញាតូចធំស្វានស្វាស្រែកយំពីក្រោមចម្រាក់ជើងភ្នំមកយ៉ាងលន្លង់លលោចបាទនេះហើយបងប្អូនជាសាលាសំណាក់អូសត្វតូចសត្វធំស្រែកយំទាំងអង្កងបងប្អូនឥឡូវយើងចូលមើលត្រឹមតែប៉ុណ្ណេះសិនក៏បានដែរបាទនេះបងប្អូនយើងមើលមើលកែឆ្នៃទៅជាអីអ្នកខ្លះគូរូបដាក់នេះដាក់នោះតាំងកពិតពីដើមជាសាលារបស់សំណាក់សំហាយប្រកាយព្រះអង្គព្រះបរមរតនកោដ្ឋបាទតើបងប្អូនឥឡូវយើងចូលទៅមើលខាងក្នុងទាំងអស់គ្នាជាតតាងរាប់ឆ្នាំហើយបាទនេះបងប្អូនមើលចុះនៅខាងនេះស្អាតបងប្អូនលើយើងមិនសំកល់មិនបានថាជាសត្វអ្វីទេបាទនេះហើយបងប្អូនសាលាសំណាក់បុរាណសម័យព្រះមហាក្សត្រព្រះអង្គព្រះបរមរតនកោដ្ឋធំល្វឹងល្វើយដែរណាចូលមកខាងនេះបាទកន្លែងគេឥឡូវហ្នឹងមកខ្លាយទៅជាកន្លែងកំសាន្តណាបងប្អូននេះមើលចុះស្អាតណាស់បងប្អូនសំទោសខ្ញុំមិននិយាយពីសាលាសំណាក់នៅពេលនេះស្អាតទេណាបងប្អូនខ្ញុំចង់ណែនាំបងប្អូនឲ្យស្គាល់ពីផ្ទាំងទស្សនីយភាពស្អាតណាស្អាតនៅខាងនេះប៉ុន្តែពពកឥឡូវខ្មៅបាំងបិទយើងមើលឲ្យអត់ឃើញបើអត់មានពពកអាហ្នឹងគឺថាមហាសែនស្អាតដើមប្រក់បាទឥឡូវសាលាសំណាក់នឹងត្រូវបានជាតិអន្តរជាតិឯនឹងគាត់គូគាត់វាទៅជាស្អីទៅជាស្អីអូយបាទច្រើនណាស់ប្រមាសន្និដ្ឋានដែរដល់ចឹងបងប្អូននេះបងប្អូនមើលព្រៃប្រឹក្សាលតាវោសត្វតូចសត្វធំនៅទាំងអស់បាទយើងដឹងថាជាសត្វអីទៀតដែលស្រែកយំឮថាសំឡេងបងប្អូនមើលបងប្អូនស្អាតណាស់បើយើងអភិរក្សតន្ត្រីអនាម័យតន្ត្រីកាន់តែល្អណាបងប្អូនមើលទេសភាពទៅខាងក្រោមចៃដន្យយើងមកពេលនេះអាប់វាចុះខ្លាំងចឹងយើងមើលអត់ឃើញទេបងប្អូន
ហើយសន្ធឹកនេះដូចជាភ្លៀងធ្លាក់ទៅទៀតសោះបងប្អូននៅខាងក្រោមបុរាណបងប្អូនសាលាសំណាក់បុរាណពីដើមបើមានអ្នកខ្លំអ្នកអភិរក្សថាប្រមាណអ្នកនៅបីបាច់ថែរក្សាហើយធ្វើកន្លែងនេះឲ្យកាន់តែស្អាតបន្ថែមទៀតមិនដឹងល្អយ៉ាងណាទេបងប្អូនបាទឥឡូវយើងសល់តាខឿនស្កល់សល់តាចម្រឹងដែលប្របាក់សន្តិឋានណាបងប្អូនបាទរៀបរាប់វាទៅជាមានការគូសវាទៅជាវប្បធម៌បរទេសអីលីងលោកអស់ទៅបាទជាឆ្នៃបងប្អូនគេឆ្នៃទៅជាកន្លែងរបៀបខោឈើបរទេសបងប្អូនបាទណាដូចណេះហីបងប្អូនណាទីតាំងធំតើបងប្អូនហើយដែនដីអភិរក្សគាត់ថាយើងសោកស្ដាយតែប៉ុណ្្នឹងទេពេលខ្លះទៅបើអត់ស្អាតដោយសារបញ្ហាបាទបើនិយាយពីទេសភាពគឺយើងមិនបាននិយាយទេកប់ភ្នែកពីទីពេញចិត្តសត្វហ្នឹងមិនមែនសត្វនេះណាសម្រាប់មិនមែនសត្វស្លាបទេណាអរេបាទនេះនេះអានេះមិនមែនសត្វស្លាបទេបងប្អូនអត់ជើងឈ្មោះពួកនឹងហៅបានហ៎ស្ដុកទេណាវៃឡាសំណាក់ចូលទៅរៀងជ្រៅដែរសັດច្រើនណាបងប្អូននៅនោះមានសាលាសំណាក់ជំនួសទៀតប៉ុន្តែបើស្ដុកពេកចឹងឯណាមួយយើងប្រយ័ត្នដែរវាពាក់ព័ន្ធទៅរឿងសត្វអត់ជើងមានជើងផងយើងត្រូវប្រយ័ត្នព្រោះសក់ទុកកន្លែងខ្លះគាត់តែយើងចូលទៅព្រឺក្បាលខ្ញាយើងចេញបានតែចម្ងាយ3 4 5ម៉ែត្រអស់លោកហ្នឹងគាត់ស្ងាត់ទៅដល់យើងចូលរៀងគៀកគាត់បន្តិចគាត់បន្លឺសំឡេងរន្ថើនហាក់គេហៅថាបន្លឺឲ្យដឹងថាកុំចូលជ្រៅពេកកុំមកហួសដែនស្អីមកខ្ញុំមានអារម្មណ៍អញ្ចឹងសត្វនឹងខ្ញុំចាប់អារម្មណ៍តែខ្ញុំចូលទៅដល់ឈប់គឺពួកគាត់ស្រែកយល់មកបាននេះថាបន្លឺសំឡេងមកឲ្យយើងដឹងថាកុំឲ្យហួសឲ្យហួសពីនឹងវាអាចនឹងគ្រោះថ្នាក់ព្រោះមើលទៅព្រៃវាជ្រៅហើយវាមកប្រះមកជ្រោះអញ្ចឹងជាការគួរល្អដែលពួកគាត់បន្លឺសំឡេងឲ្យយើងប្រយ័ត្នឲ្យយើងមានអារម្មណ៍ថាដកថយខ្លះខ្លាចខ្លះចឹងទៅតែកន្លែងនោះសោកស្ដាយសំណាក់សាលាសំណាក់មួយទៀតដែលយើងចូលអត់ទៅអត់ដល់ថាផ្លូវអញ្ចឹងណាហើយព្រៃចេះប្រប្រអចេះបងប្អូនដឹងច្រើនហើយហើយសំឡេងដែលយំនេះមិនមែនជាសត្វស្លាបទេបងប្អូនគឺប្រភេទណាវត្តជើងអញ្ចឹងគេនៅនឹងគេសុកសានត្រានរបស់គេព្រោះព្រៃចេះសម្បូរណាណាអញ្ចឹងយើងអាចប្រមាថដោយប្រការណាមួយទេយើងសុំធ្វើអ្វីទៅតាមអ្វីដែលយើងធ្វើបានតាមលទ្ធភាពអញ្ចឹងនៅក្នុងវីដេអូនេះសាលាដំណាក់ស្ដៅសំទោសសាលាដំណាក់ស្លាខ្មៅ
ខ្ញុំមកខ្ញុំចិត្តតែស្ដៅស្ដៅនឹកដល់ស្ដៅរតនគិរីអូនេះមើលលោកយាយម៉ៅពីនេះទៅស្អាតមែនទេបងប្អូនបាទប្រប្រាស់នឹងថ្ងៃហើយអមដោយពពកខ្មៅខាងមុខយើងមើលពីខាងនេះទៅប្លង់លេចធ្លោបាទស្អាតណាស់ពិតមែនហើយបងប្អូនដែលខ្ញុំនិយាយជារឿយរឿយថាអ្វីដែលស្អាតអ្វីដែលស្អាតធ្វើឲ្យយើងនឹកឃើញបំភ្លេចមិនបានជាអនុស្សាវរីយ៍ទេបងប្អូនអរគុណទៅវិញបាទទីពពកឃើញទេបងប្អូនអំណាចពពកបាំងបាត់ណានោះលឹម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 ណាខ្មៅខ្មៅណាពពកខ្មៅបាំងមើលលោកយាយម៉ៅអត់ឃើញទេដល់ពេលពពករំសាយផាយផានទៅបន្តិចឃើញលោកយាយម៉ៅកាន់តែច្បាស់ល្អអស្ចារ្យពិតមែនបងប្អូនស្អាតណាស់លោកយាយម៉ៅផុសអណ្ដែតកណ្ដាលអាកាសសវេហាហៈកំពុងតែបញ្ចេញរិទ្ធិបារមីរបស់លោកយាយម៉ៅបង្អួតផែនពុទ្ធសាធាទីបលោកាដែលនៅទាំងមូលក្នុងលោកីនេះស្អាតមែនទេបាទបងប្អូនហ្នឹងក៏សន្មតថាចិត្តប៉ុណ្ណឹងទៀតទៅចុះដោយសារទៀងទស្សនីយភាពដ៏ស្អាតនេះឃើញខាងក្រោយទេឃើញខាងក្រោយទេបាទអញ្ចឹងសាលាសំណាក់លំហែប្រកាយរបស់ព្រះមហាក្សត្របរមរតនកោដ្ឋដែលព្រះអង្គបានសោយទីវង្គតហើយតែខ្ញុំបានធ្វើបទអធិប្បាយត្រួសនៅក្នុងរូបភាពនេះយើងបានឃើញកន្លែងនឹងជាកន្លែងដែលយើងត្រូវស្គាល់ដែរបងប្អូនខ្មែររបស់យើងគឺត្រូវតែស្គាល់ថានៅលើឋានសួគ៌បកគោនឹងមានអីខ្លះអញ្ចឹងមកទី1ឆ្លងកាត់ថ្មមុខជាក់ហើយមកដល់កន្លែងលោកយាយម៉ៅមានពីរកន្លែងដែលយើងត្រូវលេងគឺទីលានលោកយាយម៉ៅផងហើយនឹងសាលាសំណាក់ស្លាខ្មៅដែលជាទីកន្លែងលំហែប្រកាយរបស់ព្រះបរមរតនកោដ្ឋព្រះអង្គគឺកន្លែងហ្នឹង2 3កន្លែងហ្នឹងអញ្ចឹងយូរយារណាស់មកហើយតាំងពីឆ្នាំដែលដូចតែខ្ញុំបានជម្រាបជូនខាងដើមអបិញមិញខ្ញុំអត់សូវចាំដែរឥឡូវយើងធ្វើដំណើរទៅម្ដងទៀតសារជាថ្មីបងប្អូនបាទ1936ចឹងពី1936រហូតមកយុគសម័យនេះវ៉ាវច្រើនណាស់បងប្អូនច្រើនណាស់ចឹងបានថាពេលខ្លះយើងអត់ដឹងដំណើរតងអត់ដឹងប្រវត្តិសាស្ត្រក៏អត់បានដែរក្នុងនាមកូនខ្មែរឈាមជ័រខ្មែរត្រូវតែដឹងប្រវត្តិសាស្ត្រត្រូវតែរស់នៅក្នុងវប្បធម៌ដ៏ល្អផូរផង់មួយសម្រាប់ជាតិសាសន៍ខ្មែររបស់យើងចឹងមុននៅបន្តិចមុននៅបញ្ចប់ខ្ញុំសូមនិយាយពីរឿងសម្រាមបន្តិចទៅចុះបងប្អូនដោយរូបភាពខាងដើមក្បាលដបងបន្តិចបងប្អូនឃើញសម្រាមហ្នឹងនៅសាលាសំណាក់ខ្ញុំប្រាំផ្ញើទៅបងប្អូនដែលជាឈាមជ័រជាខ្មែរដូចគ្នាបើកាលណាយើងកាន់យួរមកបានក៏ត្រូវតែយួរទៅវិញបានដែរកាលណាបរិស្ថានមិនស្អាតបងប្អូនចោលសម្រាមកន្លែងណាបងប្អូនមិនចោលធុងសម្រាមមិនចោលចោលធុងសម្រាមបងប្អូនអន់ជាងសម្រាមទៅទៀតកុំឲ្យគេដៀលខ្មែរយើងថាខ្មែរអន់ជាងសម្រាមពាក្យថាសម្រាមគឺកាកសំណល់កុំឲ្យអន់ជាងកាកសំណល់ពួកកាកសំណល់គេយកសល់ទៅធ្វើជីនឹងធ្វើឲ្យផ្សេងទៀតបានយ៉ាងច្រើនប៉ុន្តែដល់ពេលយើងអន់ជាងសម្រាមលែងមានតម្លៃហើយលែងមានតម្លៃនឹងមិនមែនតែបងប្អូនអ្នកចោលសម្រាមទេបើជារួមជាតិខ្មែរទូទាំងប្រទេសគេដៀលថ្មេះដល់ពូជពងវងតកូលអញ្ចឹងបានគេថាសម្ដីសរជាតិមានសរពូជចរិតមានរាជខ្មែរតែម្នាក់ពីរនាក់បង្ហាញពីភាពអសកម្មបង្ហាញពីភាពល្អឥតខ្ចោះឲ្យបរទេសមើលមិនឃើញគេឌៀលទាំងអស់តាំងកពិតអាក្រក់តែប្រមាណអ្នកដែលចោលសម្រាមប៉ាណាប៉ាណៃអាណាធិបតីដែលគ្មានរបៀបហ្នឹងឯង
បើខ្ញុំវិញបងប្អូនខ្ញុំទម្លាប់មួយគឺបើគ្មានធុងសំរាមសំរាមថងស្អីសោះក៏ខ្ញុំសុកចិត្តសៀតចូលកប៉ៅចឹងបើកន្លែងដែលខ្ញុំត្រូវបោះទៅខ្ញុំបោះទម្លាប់នឹងល្អតពូចពងវងតកូលយើងថ្ងៃណាប្រហែសភ្លេចខ្លួនតន្តិចកូនខ្ញុំស្ដីឲ្យតែបងប៉ាហើយបោះបោះសំរាមចោលចឹងក្នុងឡានមិញដាក់ក្នុងថងឃើញទេឥឡូវបងប្អូនមើលអាប់ចុះងើបទៀតបាទបាទនឹងហើយហានសួរបូកោប៉ុន្តែមិនតន់ក៏ដល់កន្លែងបូកោផងកន្លែងដែលយើងត្រូវលេងហ្នឹងមកកន្លែងមកកន្លែងច្រើនណាបើត្រូវឡើងឡើងពីព្រឹកមកបានសອບសោះបើមិនចឹងទេលេងមិនអស់កន្លែងទេ12 13កន្លែងនោះឥឡូវបង្កើតថ្មីអភិវឌ្ឍថ្មីទៀតតិចទៀតកន្លែងដែលនៅព្រះអង្គធំ100កម្ពស់108ម៉ែត្រហើយនៅក្នុងឆ្នាំ2028ទៀតមិនដឹងអស់ចាយ៉ាងណាទេធំស្គឹមស្កៃមហាសាលចង់កំពស់មេឃដែលយើងមើលទៅផុសណែនៅលើខ្នងភ្នំហើយកំពស់ខ្ពស់ដល់តែ108ម៉ែត្រទៀតលែងអីដែលថាមិនខ្ពស់ទេសភាពនៅទីនោះអនាគតគឺល្អដាច់គេល្អដាច់គេមែនបាទអញ្ចឹងរឿងសំរាមផ្ដាំផ្ញើបងប្អូនសូមឲ្យយើងមានតម្លៃជាងសំរាមសូមឲ្យយើងរស់នៅដោយសេចក្តីថ្លៃថ្នូរទោះបីបងប្អូនមកពីខេត្តណាទីចិត្តទីឆ្ងាយម៉ែកំមុំកំឡោះចាស់ក្មេងប្រុសស្រីជាតិឬក៏អន្តរជាតិស្រឡាញ់បរិស្ថានដូចជាស្រឡាញ់ជីវិតរបស់យើងអញ្ចឹងពេលដែលយើងមានបរិស្ថានស្អាតសុខភាពយើងល្អការដើរកំសាន្តរបស់យើងក៏វាមានសេចក្តីថ្លៃថ្នូរដែរហើយវាបានកិត្តិយសជាតិមាតុភូមិទាំងអស់គ្នាដែរបាទអរគុណណាស់បងប្អូនជួយរួមជាតិជាទីស្នេហាអញ្ចឹងនៅក្នុងនាទីនេះសាលាដំណាក់ស្លាខ្មៅដែលជាទីលំហែព្រះកាយរបស់ព្រះអង្គព្រះបរមរតនកោដ្ឋព្រះបាទព្រះអង្គសីហនុបាទព្រះបាទព្រះអង្គសីហនុបាទព្រះបរមរតនកោដ្ឋក៏សន្និបាតបញ្ចប់តាមតែប៉ុណ្ណេះចុះយើងបន្តទៅក្នុងភ្នំបូកគោបន្តទៀតបាទ